លោកមេភូមិលោកមេភូមិជួយចេញលិខិតបញ្ជាក់ភាពនៅលាវឲ្យខ្ញុំមួយទៀតមកថាម៉េចមួយទៀតហើយបាទមួយទៀតហើយលោកមេភូមិអុយហើយចុះហេតុអីក៏លឿនខ្លាំងម្ល៉េះមនុស្សមានប្រាក់ណាលោកមេភូមិវាលឿនចឹងហើយលោកមេភូមិជួយចេញលិខិតឲ្យខ្ញុំមកចាំខ្ញុំឲ្យមាសម្ដុំទៀតអុយហើយចុះមាសឯងកាលណាអស់ហាហេតុអីក៏ច្រើនដល់ម្លឹងអេខ្ញុំគឺជាសិទ្ធិតើលោកមេភូមិឯងជាសិទ្ធិអញដឹងហើយប៉ុន្តែឲ្យប្រពន្ធដើមនោះរស់នៅវេទនាខ្លាំងណាស់អូអានឹងចេះដោយសារតែខ្ញុំនឹងមានប្រពន្ធច្រើនពេកណាលោកមេភូមិដូច្នេះហើយខ្ញុំត្រូវតែបែងចែកការរស់នៅរបស់ពួកគេឲ្យវាសំណុកសុខសប្បាយចំណែកឯប្រពន្ធដើមខ្ញុំនឹងចាស់ទៅហើយមិនចាំបាច់ទៅធ្វើអីដូចក្មេងៗនោះទេក្មេងគេត្រូវការក្រែមម្សៅគេត្រូវការលេបបំពន់គេត្រូវការអ្វីផ្សេងៗច្រើនដូច្នេះហើយទើបខ្ញុំបែងចែកឲ្យពួកគេអស់ទៅហើយប្រពន្ធដើមខ្ញុំរស់នៅក្នុងភាពលំបាកបែបហ្នឹងអញ្ចឹងទៅណាលោកមេភូមិអោឯងជាមើលចុះកម្មខ្លាំងណាស់ឯងតែមិនអីទេចាប់អញចេញឲ្យមួយទៀតណាឲ្យមាសអញឲ្យមកអូល្អណាស់ល្អណាស់បាទបាទលោកមេភូមិថ្ងៃនេះខ្ញុំបានប្រពន្ធម្នាក់ទៀតហើយឯងនឹងទេបើសិនជាឯងបានប្រពន្ធកាន់តែច្រើនណាស់អញនឹងខ្លាយទៅជាអ្នកមានកាន់តែឆាប់ប្រកបហើយប្រកបហើយសហការរីករាយសហការរីករាយបើអញ្ចឹងលោកមេភូមិយកមាសនេះចុះហើយឆាប់ទៅសេលិខិតបញ្ជាក់ភាពនៅលាវឲ្យខ្ញុំឲ្យលឿនមកខ្ញុំបញ្ញាប់រឿងមេភូមិស្ដាយមាសនៅក្នុងភូមិមួយមានមេភូមិម្នាក់មានចិត្តលោភលន់ចូលចិត្តកេងប្រវ័ញ្ចអ្នកដទៃគាត់បំរើអ្នកភូមិដោយភាពមិនស្មោះត្រង់រហូតដល់ថ្ងៃមួយស្រាប់តែមានរឿងធំបានធ្លាក់ទៅលើគាត់វិញអើយក្រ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 អីក៏ក្រម្លេះទេមុខរបរច្រើនដែរប៉ុន្តែហេតុអ្វីបែរជាគ្មានប្រាក់មួយរៀលបែបនេះអញ្ចឹងហើយចូលឯងមួយថ្ងៃមួយថ្ងៃគិតតែពីរអ៊ូរឿងក្រមិនចេះធុញទេអីនិយាយពីថាមុខរបរប្រកួតប្រជែងជាមួយនឹងលោកសិទ្ធិច្រើនណាស់ងាកទៅមើលលោកសិទ្ធិចុះមានប្រាក់ច្រើនក៏ដូចភ្នំចំណែកឯពួកយើងវិញណាស្ទើរតែរងកោច្រកឆ្នាំងគ្មានផងអាការរោគស៊ីវាអញ្ចឹងឯងជួនឡើងជួនចុះយើងមិននឹងអាចយកទៅប្រៀបធៀបជាមួយនឹងគេកើតទៅឯងចេះតែនិយាយចេញមកធូរដូចផោមសេះអញ្ចឹងហេតុអីក៏ឯងមិនគិតខំប្រឹងរិះរកវិធីធ្វើយ៉ាងណាឲ្យវាស្ដល់ប្រាក់ស ਾਲ អីនៅក្នុងផ្ទះខ្លះទៅខ្ញុំនេះណារស់នៅវិវេទនីវេទនីខ្លាំងណាស់ដឹងដែរទេអើយឯងនេះខ្ញុំប្រឹងណាស់ទៅហើយព្រលឹមចេញប្រលប់ចូលប៉ុន្តែឲ្យធ្វើយ៉ាងណាបើរកប្រាក់វាមិនសូវបាននោះឯងគិតតែពីស្រែកស្រែកស្រែកនឹងធ្លាក់ប្រាក់មកពីលើមេឃមែនទេមើលចុះមើលចុះមើលផ្ទះរបស់ខ្លួនឯងចុះនិយាយពីថាទូចខ្យល់បក់មកស្ទើរតែរលំទៅហើយកសិដ្ឋានដូចមានច្រើនដែរតើគិតយូរយូរទៅផ្ទះឯងនៅវិតោជាងផ្ទះមន់ទៀតឯងអាសំខាន់យកប្រាក់ទៅផ្គត់ផ្គង់កន្លែងរកស៊ីសិនទៅកុំទាន់អាគិតពីខ្លួនឯងអីនៅពេលដែលយើងចំណេញបានប្រាក់ច្រើនហើយណាពេលនោះចង់សង់ផ្ទះធំទៅដុំខ្ពស់ក៏វាមិនយឺតពេលដែររក10 20ឆ្នាំហើយដូចជាគ្មានសេះសល់អ្វីផងកាន់តែក្រលំបាកតោកយ៉ាកទៅខ្ញុំគិតថាយល់ល្អពួកយើងគួរតែឈប់ប្រកបមុខរបរទាំងអស់នឹងទៅអេឯងបើមិនប្រកបមុខរបរទាំងអស់នឹងតើបានអីស៊ីទៅខំប្រឹងធ្វើអីទៀតទៅមុខរបរច្រើនប៉ុន្តែគ្មានប្រយោជន៍គ្មានបានផលចំណេញអីផងនឹងមានតែឈប់ធ្វើទៅហើយទៅស៊ីឈ្នួលគេវិញត្រឹមតែអាហារ3ពេលវាមិនជាបញ្ហាឡើយមិនបាច់ចង់មានចង់បានស្អីទេអុយខ្ញុំមិនគិតដូចជាឯងនោះទេខ្ញុំប្រឹងទៅមុខបន្តទៀតហើយគង់តែថ្ងៃណាមួយពួកយើងជោគជ័យជាមិនខាន
មុខរបររបស់ពួកយើងណាវារីចម្រើនលូតលាស់ទៅមុខល្អទេប៉ុន្តែហេតុអ្វីពេលយើងទូទាត់ទៅបែរជាគ្មានសល់ប្រាក់ចំណេញសោះអញ្ចឹងខ្ញុំពិតជាឆ្ងល់ឆ្ងល់ខ្លាំងណាស់រកចំណុចខុសមិនឃើញសោះមិនអីទេយូរទៅគង់តែចំណេញហើយឥឡូវនេះខ្ញុំបញ្ញាប់ទៅមើលកសិដ្ឋានចិញ្ចឹមជ្រូកសិនឯងនៅផ្ទះមិនចាំបាច់ចាំបាយខ្ញុំទេណាប្រហែលជាល្ងាចទើបខ្ញុំត្រឡប់មកវិញមិនឲ្យខ្ញុំចាំបាយចុះឯងបានអីហូបទៅអូខ្ញុំនេះមិនទៅពិបាកអីទេទៅដល់កសិដ្ឋានហ្នឹងកម្មករគេហៅហូបបាយហើយពេលនោះចូលទៅហូបជាមួយកម្មករតែម្ដងទៅកុំឲ្យពិបាកត្រឡប់មកវិញស្លាប់ហើយគ្រាន់តែអាហារមួយពេលសោះក៏ទៅសុំបាយកម្មករហូបដែរឃើញខ្ញុំសុំខ្លាចឯងហើយមើលទៅជីវិតពួកយើងកាន់តែតោកយ៉ាកមែនទែនហើយតើមិនអីទេទ្រាំសិនទៅខ្ញុំអាចធ្វើបានបើអញ្ចឹងខ្ញុំទៅសិនហើយអូអាឌីអ៊ីនេះអាឌីតើយ៉ាងម៉េចមានបាយស៊ីអត់អ្ហាអេឯងណាហេតុអីក៏ទៅស៊ូនាំគេបែបនេះព្រោះថាវាក្រពេកនឹងណាអូមិនអីទេលោកសេដ្ឋីត្បិតតែខ្ញុំនេះក្រក៏ពិតមែនប៉ុន្តែកសិដ្ឋានចំការរបស់ខ្ញុំនៅដំណើរការទាំងអស់គឺកំពុងតែប្រជែងជាមួយនឹងលោកសេដ្ឋីយ៉ាងស្វិតស្វាញទៀតផងអញនេះដូចជាឆ្ងល់ដល់ហើយគ្រាន់តែកសិដ្ឋានចិញ្ចឹមគោឯងមួយណាដាក់គោបានជាង1000ក្បាលឯណោះហើយចុះហេតុអីឯងសុំបីតបាយស៊ីគុំចង់មានអញ្ចឹងណាអឺខ្ញុំអត់ដឹងដែរនឹងលោកសេដ្ឋីរកស៊ីវាចេះតែរួចខ្លួនអើធ្វើម៉េចអ្ហាឯងរកស៊ីមិនឈ្នះអញនោះទេដូច្នេះគួរតែរំលីអកសិដ្ឋាននឹងចោលអស់ទៅចំណែកអាស្រ័យចំការទាំងអស់នឹងយកមកលក់ឲ្យអញមកណាមុខរបររបស់លបងឌីឯងដូចជាច្រើនហើយក៏រីកចម្រើនលូតលាស់មិនធម្មតាខ្ញុំដូចជាមិនជឿសោះថាទូទាត់ទៅបានត្រឹមតែរួចខ្លួនអាយអើយវាប្រកាសជារួចខ្លួនហើយជួនកាលអាចខាតផងក៏មានព្រោះនេះវាមិនចេះរកស៊ីនោះទេត្រូវហើយខ្ញុំនេះមិនសូវចេះរកស៊ីនោះទេបានជាទូទាត់លត់សោយទៅវាចេះតែរួចខ្លួនរហូតហើយគ្មានប្រាក់មរៀលនៅក្នុងហបប៉ៅនោះទេអូបើបែបនេះអញ្ចឹងប្រពន្ធច្បាស់ជារោរឿងស្លាប់ហើយព្រោះថាគ្នាត្រូវការចំណាយផ្សេងផ្សេងអាយយូយអានេះជាមនុស្សចោលមសៀតសុតសាតហើយប្រពន្ធវាជេររាល់ថ្ងៃរស់នៅសប្ថ្ងៃគឺក្នុងខ្ទមនោះទេមិនស្មើនឹងផ្ទះមន់របស់យើងមួយផងណាឯងអឺណែត្រូវហើយប្រពន្ធខ្ញុំថារាល់ថ្ងៃខ្ញុំមិនដឹងថាធ្វើយ៉ាងណានោះទេបើមុខរបររស់ស៊ីធ្វើទៅវាចេះតែរួចខ្លួនទាំងអស់ណាឌីអ្ហ៎ឯងមកធ្វើកម្មកោអញបដ ாய் ទៅអាអញឲ្យប្រាក់ខែត្រឹមអាហារ2 3ពេលហ្នឹងឯងស៊ីមិនចេះអស់នោះទេអត់ទេអត់ទេលោកសេដ្ឋីយ៉ាងណាក៏ដោយខ្ញុំត្រូវតែបន្តការងារនេះទៅមុខទៀតព្រោះកម្មកោខ្ញុំច្រើនណាស់ឥឡូវនេះកម្មកោខ្ញុំបើគិតចុះគិតឡើងច្រើនជាងលោកសេដ្ឋីផងហើយបើសិនជាខ្ញុំឈប់រកស៊ីទៅតើពួកគេមានការងារណាធ្វើកម្មកោឯងពិតជាច្រើនជាងកម្មកោអញមែនហើយប៉ុន្តែបាយជាចវាយនេះគ្មានអីស៊ីសូម្បីតែផ្ទះក៏រស់នៅក្នុងខ្ទមដែរអញអណោចអធមឯងខ្លាំងណាស់បានហើយលោកបងហេតុអីក៏ថាឲ្យគាត់សម្បើមខ្លាំងម្ល៉េះល្មមបានហើយវាគឺជាគូបច្ចេកញរបស់យើងដូច្នេះយើងថាវាទៅឯងខ្លាចអីថាឲ្យកប់ទៅណាត្រូវសោយក៏សោយត្រូវឌីលក៏ឌីលឯងកំភៃបើអញ្ចឹងណែខ្ញុំសុំទៅមុខបន្តទៀតហើយមិននៅនិយាយយូរទេណាស្មានេះតាហើយលោកប្តីខ្ញុំមិនទាន់មកទៀតតើគាត់រវល់តែធ្វើអីទៅខ្ញុំនេះនឹកគាត់ខ្លាំងណាស់ពិបាកដែរយើងយកប្តីគេមិនហ៊ានទៅស្កាត់ជួបគេឡើយបានត្រឹមតែអង្គុយឬក៏ដេកចាំនៅផ្ទះតែប៉ុណ្ណោះរងចាំឲ្យគាត់មករកយើងដោយខ្លួនឯង
ាប្រពន្ធចុងក៏ពិតមែនប៉ុន្តែគាត់ស្រឡាញ់ថ្នាក់ថ្នមខ្ញុំខ្លាំងណាស់ឲ្យខ្ញុំរស់នៅផ្ទះធំត្រនំខ្ពស់ប្រាក់ចាយពេញដៃអូនសំឡាញ់បងមករកអូនហើយតើអូននឹកបងដែរទេអូយមកហើយមែនទេលោកប្តីអូននឹកបងខ្លាំងណាស់អូនភ័យខ្លាចតែបងបោះបងអូនចោលហើយតើអីហេតុអីក៏ត្រូវបោះបងអូនចោលទៅបងនេះស្រឡាញ់អូនសឹងអីហ្នឹងអ្នកណាទៅដឹងទៅឃើញមួយថ្ងៃមួយថ្ងៃនៅតែជាមួយប្រពន្ធដើមហើយចុះអូនមិនគិតមើលសពថ្ងៃនេះអូនរស់នៅប្រៀបដូចជាព្រះនាងចឹងមានប្រាក់ចាយលែងអស់ទៅហើយផ្ទះធំទំនុំខ្ពស់មានអ្នកបម្រើឆ្វេងស្ដាំចំណែកឯប្រពន្ធដើមបងត្រូវរស់នៅក្នុងខ្ទមគ្មានប្រាក់ចាយមួយរៀលនោះទេមិនខុសទេបងពិតជាស្រឡាញ់អូនដោយស្មោះពិតមែនសុខចិត្តឲ្យអូននេះរស់នៅសំណុកសុខស្រួលក៏មិនឲ្យអូនរងទុក្ខលំបាកដូចជាប្រពន្ធដើមបងដែរអូនពិតជាអាណិតមិញរយខ្លាំងណាស់តែត្រូវរស់នៅកំសត់តោកយ៉ាបែបនេះគ្រប់យ៉ាងណាស់គឺមកពីបងស្រឡាញ់អូនជាងប្រពន្ធដើមបងអូនសំសួរដោយឆោតចុះណាបងហើយនេះមិញរយគាត់គ្មានការឆ្ងល់ខ្លះទេអីតែបងនេះជាសិទ្ធិមួយនឹងគេដែរតែបែរជាគ្មានប្រាក់ឲ្យគាត់រស់នៅលំបាកខ្វះមុខខ្វះក្រោយបែបនេះអូអារឿងនឹងគាត់ឆ្ងល់ចេះតែឆ្ងល់ហើយប៉ុន្តែបងចេះតែកុហកទៅថាការរកស៊ីទូទាត់ចុះឡើងគឺវារួចខ្លួនគិតគិតទៅបងឯងនេះពិតជាពូកែដោះសារខ្លាំងណាដើម្បីអូនណាអ្វីអ្វីក៏បងហ៊ានធ្វើដែរបងហ៊ានធ្វើគ្រប់យ៉ាងទាំងអស់អូនឯងឃើញទេសពថ្ងៃបងនៅជាមួយប្រពន្ធដើមក៏ពិតមែនតែបងសុកចិត្តដេកលើរនាបដេកក្នុងខ្ទមដល់កំសត់តោកយ៉ាពេលយប់ឡើងគឺត្រូវខ្ចល់ត្រូវភ្លៀងគឺដើម្បីអ្នកណាដើម្បីតែអូននឹងហើយអូនរំភើបណាស់ចំពោះការលះបង់ដ៏ធំធេងរបស់បងកូនណានេះកូនសម្រេចចិត្តច្បាស់ហើយមែនទេថាត្រូវចាក់ចេញពីពុកនោះបងកូនចេញទៅរកប្រាក់ពុកកុំនិយាយធ្វើមើលតែកូនទៅដើរលេងបានដែរទេប៉ុន្តែពុកនេះមិនចង់ឲ្យកូនឆ្ងាយពីពុកនោះទេពុកមានតែកូនស្រីម្នាក់កូនកុំបារម្ភអីមួយសប្តាហ៍ឬក៏មួយខែកូនច្បាស់ជាមកលេងពុកម្ដងហើយកូនមិនຕົកពុកចោលនោះទេអឺណាហើយណាមួយកូនធំទៅហើយកូនត្រូវការមានការងារដោយខ្លួនឯងអាចរកប្រាក់បានដោយខ្លួនឯងដូច្នេះហើយពុកមិនខាត់កូននោះទេពេលកូនមិននៅពុកថែរក្សាសុខភាពត្រូវពិសាបាយឲ្យបានទៀងទាត់ហើយឆាប់ចូលសម្រានកុំនៅដោះស្រាយបញ្ហាយប់យប់ជ្រៅពេករឿងនឹងមិនអីទេណាកូនសំខាន់បំផុតគឺកូនទៅវិញទេនៅឆ្ងាយពីពុកអញ្ចឹងណាត្រូវតែថែរក្សាខ្លួនកុំនៅក្បែរប្រុសប្រុសឲ្យសោះកុំជឿជាក់លើគេដឹងហើយឬនៅកូនចាពុកកូននឹងនៅឆ្ងាយពីពួកប្រុសប្រុសមិននៅក្បែរគេនោះទេមិនធ្វើឲ្យពុកឈឺក្បាលដោយសារកូនស្រីម្នាក់នេះជាដាច់ខាតពុកកុំបារម្ភអូល្អណាស់កូនពុកឮបែបនេះពុកធូរទ្រូងហើយបើអញ្ចឹងឯងប្រញាប់ទៅចុះមានពេលទំនេរឯងមកលេងពុកផងតែបើសិនជាពុកទំនេរក៏ពុកទៅលេងឯងដូចគ្នាណាអេក្មួយស្រីហើយជនេះក្មួយរែកនំបញ្ចុកទៅណានឹងចេះសួរអញ្ចឹងកានគឺរែកនំបញ្ចុកលក់នឹងហើយពូត្រូវការពិសានំបញ្ចុកដែរទេនំបញ្ចុកខ្ញុំមានរសជាតិឆ្ងាញ់ខ្លាំងណាអូអ្នកលក់ស្អាតម្លឹងម្លឹងនំបញ្ចុកប្រកបជាឆ្ងាញ់មែនហើយហើយនេះក្មួយលក់នំបញ្ចុកបែបហ្នឹងតើមួយថ្ងៃរកបានប្រមាណដែរមិនទៀងទេថ្ងៃខ្លះលក់ដាច់ក៏ចំណេញបាន 40,000 តែថ្ងៃខ្លះលក់មិនដាច់សល់ខាតក៏មានដែរ
អឺក្មួយស្អាតណាស់សាច់សខ្ចីមិនគួរណារែកនោះមិនចុកលក់អញ្ចឹងនោះទេដើម្បីជីវភាពបើមិនលក់តើបានអីហូបក្មួយអាតើក្មួយត្រូវការអ្នកចិញ្ចឹមដែរទេបើសិនជាក្មួយឲ្យពូចិញ្ចឹមណាក្មួយប្រកបជាមានប្រាក់ចាយពេញដៃហូរហៀមិនចេះខ្វះនោះទេអើយអត់ទេអត់ទេខ្ញុំមិនចង់ធ្វើជាប្រពន្ធចង់អ្នកណាឡើយអេពូនៅកំឡោះតើពូនៅកំឡោះសតអត់មានប្រពន្ធសោះមិនជឿទេចំណេះនឹងហើយមិនទាន់មានប្រពន្ធមិនទាន់មានកូនក៏មកកុហកខ្ញុំឲ្យសោះហើយចុះបើសិនជាពូនេះនៅកំឡោះពិតមែនក្មួយព្រមរៀបការជាមួយពូដែរទេឲ្យតែនៅកំឡោះពិតមែនខ្ញុំប្រកាសជាកិត្តគូរឿងគូសកលហើយអ្នកណាមិនចង់បានគ្រួសារទៅបានបើអញ្ចឹងពូនឹងបញ្ជាក់ភាពនៅលាវនៅភូមិឃុំពូដើម្បីឲ្យក្មួយបានដឹងបើអញ្ចឹងចាំបានលិខិតបញ្ជាក់ភាពនៅលាវសិនចាំនិយាយជាមួយខ្ញុំបន្តអូលោកមីភូមិលោកមីភូមិហើយនេះចង់ទៅណានឹងខ្ញុំបំរុងទៅផ្ទះលោកមីភូមិហើយណាអើហើយចុះឯងទៅផ្ទះអញធ្វើអីគឺទៅបញ្ជាក់ភាពនៅលាវបញ្ជាក់ភាពនៅលាវហើយចុះឯងចង់បញ្ជាក់ភាពនៅលាវឲ្យអ្នកណាគេគឺបញ្ជាក់ភាពនៅលាវឲ្យខ្លួនឯងនឹងហើយលោកមីភូមិមានអ្នកណាទៀតទៅយ៉ានេះហើយឲ្យអញបញ្ជាក់មិនចេញបើឯងមានប្រពន្ធរៀបការឡើងប្រហែលឆ្នាំទៅហើយត្រូវហើយខ្ញុំដឹងតើថាធ្វើវាមិនកើតនោះទេព្រោះថាខ្ញុំនេះវាមានប្រពន្ធរួចហើយប៉ុន្តែខ្ញុំនឹងឲ្យមាសទៅលោកមីភូមិម្ដុំឲ្យតែលោកមីភូមិសរសេរជាលិខិតបញ្ជាក់ថាខ្ញុំនៅលាវតែមកឆ្វាច់ទៅគឺដឹងតែបានមាសម្ដុំភ្លាមអឺធ្វើអញ្ចឹងមិនបានទេអើយខុសច្បាប់អញអត់ធ្វើទេជាប់គុកដោយទាំងអញឥឡូវហើយលោកមីភូមិម៉ាខ្ញុំប្រាប់តាមត្រង់ទៅចុះខ្ញុំស្រឡាញ់ស្រីម្នាក់ហើយគេឲ្យខ្ញុំនឹងបញ្ជាក់ភាពនៅលាវហើយខ្ញុំពឹងពាក់លោកមីភូមិឲ្យជួយសរសេរតែមកឆ្វាច់ទៅគឺបានមាសម្ដុំហើយបើលោកមីភូមិមិនធ្វើក៏ខ្ញុំនៅតែនៅជាមួយនាងបានដដែលនឹងលោកមីភូមិគិតទៅធ្វើឬក៏មិនធ្វើសម្រាប់ខ្ញុំវិញនៅតែអាចរស់នៅជាមួយគេបានអោឯងនេះពិតជាខូចមែនមានប្រពន្ធរួចហើយលួចមានស្រីទៀតណោះលោកមីភូមិប្រុសណាមិនខូចម្ទេសណាមិនហិលដូច្នេះហើយគួរតែជួយធ្វើអាលិខិតបញ្ជាក់ភាពនៅលាវឲ្យខ្ញុំបានមកច្បាប់មកណាលោកមីភូមិឯងសាក់គិតចុះគិតឡើងទៅមាសមួយដុំនេះគឺច្រើនខ្លាំងណាស់ស្មើនឹងប្រាក់ខែលោកមីភូមិឯង3ឆ្នាំឯណោះដូច្នេះហើយគួរតែពិចារណាបានណាអោឯងនិយាយក៏ត្រូវមួយយ៉ាងដែរមាសម្ដុំនោះវាច្រើនណាស់ហើយបើសិនជាគ្រាន់តែសរសេរមកឆ្វាច់បានមាសម្ដុំវាដូចជាទំនងដែរតើអោតើតើតើឯងឲ្យមាសអញមកអញចេញលិខិតបញ្ជាក់ភាពនៅលាវឲ្យឯងបាទបាទអរគុណណាស់លោកមីភូមិនំអើយនំនំឆ្ងាញ់ឆ្ងាញ់ញ៉ាំហើយច្បាស់ជាសប្បាយចិត្តបើមិនជឿទេទិញ 5,000 ហូបសាក់លេងទៅអូមីងមីងអូកាលក់ដូរដាច់ដែរទេអើមានអីដាច់ក្រាន់បើដែរហ្នឹងណាឯងត្រូវការទិញនំដែរទេនាងរុយអើយខ្ញុំគ្មានប្រាក់ទិញនំទេវាមិនដែរប្តីបើកមុខរបរឡាប៉ប៉ុណ្ណាណីគ្មានប្រាក់ទិញនំឯងនេះកុំមកសើត្អូនខ្លាំងពេកឯងមិនជឿទេវើយខ្ញុំនិយាយពិតមែនណាមិនបានកុហកអីទេហើយមកនេះគឺចង់ខ្ចីប្រាក់មីងខ្លះព្រោះថាវាអត់មានអីចាយយីឯងអត់ប្រាក់ដល់ម្លឹងផងមែនទេចា
គឺពិតជាអត់ប្រាក់ពិតមែនឥឡូវនេះគ្មានកោច្រកឆ្នាំងទេទើបបានជាដាច់ចិត្តកាត់គេកាត់ខ្មាស់មកខ្ចីប្រាក់មីងខ្លះដើម្បីយកទៅដោះតលឬមួយក៏មុខរបស់ឯងដួលរលំហើយទេដឹងទើបបានជាឯងនេះខ្វះខាតដល់ម្លឹងនោះអត់ទេអត់ទេមីងអុកអើយមុខរបស់ខ្ញុំនេះរលូនកាក់កបទៅមុខខ្លាំងណាស់មិនដឹងជាកើតអីទេឲ្យតែទូទាត់ចុងខែមកគឺមិនចំណេញតតែសោះអេដូចជាមិនសូវសមកម្មកោឡើងរាប់រយនាក់ហើយបែរជាម្ចាស់នេះគ្មានកោច្រកឆ្នាំងអេអញដូចជាមិនជឿឡើយមិនមែនតែមីងម្នាក់ទេអ្នកណាអ្នកណាក៏គេមិនជឿពីស្ថានភាពគ្រួសាររបស់ខ្ញុំដែរមីងដឹងទេពេលខ្លះណាខ្ញុំអស់សង្ឃឹមដល់ថ្នាក់ចង់បោះបង់ចោលមុខរបរនឹងម្សាម្សាហើយតើហើយចង់ទៅធ្វើជាកម្មករគេវិញសង្ឃឹមថានឹងសល់ប្រាក់ខ្លះព្រោះថាធ្វើជាថៅកែខ្លួនឯងនេះរាល់ថ្ងៃរស់នៅតែផ្ទះខ្ទមយើងគិតថារឿងនេះមិនធម្មតាទេយ៉ាងម៉េចយ៉ាងម៉ាឯងតាមដានប្តីឯងទៅសង្ស័យតែប្តីឯងក៏ប្រាក់យកទៅធ្វើអ្វីម្យ៉ាងហើយខ្ញុំក៏គិតអញ្ចឹងដែរណាមីងអុកចាំមើលថ្ងៃណាមួយខ្ញុំនឹងតាមដានអត្តពិនឹងម្ដងប៉ុន្តែពេលនេះខ្ញុំសូមខ្ចីប្រាក់មីងមកលៀនសិនមកអឺបានមិនអីទេចាំយើងឲ្យប្រាក់ឯងមកលៀនទៅចុះអូយអរគុណខ្លាំងណាស់មីងអុកអរគុណអាយញ៉ាមើលវាស្រ័យយើងចុះល្អល្អដែរទេល្អណាស់ឯងមើលចុះខ្ញុំគ្រាន់តែឃើញភ្លាមគឺសប្បាយចិត្តខ្លាំងណាស់ត្រូវហើយឯងខ្ញុំខំប្រឹងយកចិត្តទុកដាក់ខ្លាំងណាស់កម្មករយើងណាស់តែងតែមើលថែទាំបានដិតដល់មែនទែនប៉ុន្តែទាស់តែរឿងមួយតើទាស់ត្រង់រឿងអ្វីទៅគឺថាមុខរបរយើងទាំងអស់ហេតុអីក៏ដើរក្រោយមុខរបររបស់អឌីអញ្ចឹងវាទទួលបានទុនផលច្រើនជាងយើងលក់ដាច់ច្រើនជាងយើងហើយកម្មករក៏ច្រើនជាងយើងដែរធ្វើត្បិតតែមុខរបរគេដើរមុនយើងមួយជំហានក៏ពិតមែនប៉ុន្តែខ្ញុំមើលទៅស្ថានភាពរបស់គាត់ដូចជាលំបាកតោកយ៉ាកមើលទៅដូចជាក្រីក្រខ្លាំងណាស់មិនដូចជាពួកយើងទេពួកយើងសល់ប្រាក់សល់ទ្រព្យសម្បត្តិច្រើនខ្ញុំក៏ឆ្ងល់ដែរប៉ុន្តែក្រែងលោវាសំដែងនឹងណាឯងអេមិនសម្ដែងទេខ្ញុំឃើញអ្នករុយជួបម្ដងណាមុខមាត់គាត់ស្លេកស្លាំងមហេតមើលទៅដូចគ្មានអីហូបអេលោកសេដ្ឋីស្លាប់ហើយដើរចេញមកក្រៅបែរជាបណ្ដាលស្រីចាស់មិនដូចជាខ្ញុំទេណែណែណែឃើញទេបណ្ដាលស្រីក្មេងស្អាតខ្លាំងណាស់តើស្អាតដែរទេលោកសេដ្ឋីអ៊ុយអាក់នេះហេតុអីក៏ឯងនិយាយពាក្យនេះអញខ្មាស់គេខ្លាំងណាស់យីឯងនិយាយថាខ្មាស់គេហេតុអីក៏ឯងនិយាយបែបនេះខ្ញុំជាប្រពន្ធឯងណាដោយសារតែលោកស្រីចាស់ហើយតើបានជាលោកសិទ្ធិគាត់ខ្មាស់គេនឹងណាមិនដូចជាបងឌីទេគាត់មានវ័យចំណាស់តែគាត់នៅតែមានសមត្ថភាពរកប្រពន្ធក្មេងបានមែនទេលោកប្តីមែនហើយអូនសំឡាញ់ឃើញទេលោកសិទ្ធិមិនអាចធ្វើដូចជាខ្ញុំបាននោះទេយ៉ាងម៉េចស្គាល់សមត្ថភាពរបស់អឌីហើយឬនៅគឺថាអញណែមិនបាច់និយាយនោះទេលោកសេដ្ឋីបើថាខ្លួនអន់ក៏អន់ទៅខ្ញុំមិនចេះបណ្ដើស្រីចាស់ចេញមកក្រៅអញ្ចឹងនោះទេបើខ្ញុំដើរតាមផ្លូវគឺខ្ញុំបណ្ដើស្រីក្មេងហើយអាយ៉ាមើលវាដូចដងដាក់យើងគេចង់បណ្ដើឬក៏ចង់ធ្វើអីក៏ធ្វើទៅជារឿងរបស់គេតើវាមានអីពាក់ព័ន្ធជាមួយយើងឯងនេះក៏ត្រង់ក្តៅក្រហាយសម្បាមខ្លាំងម្ល៉េះឬមួយក៏ឯងនេះចង់បណ្ដើស្រីក្មេងដូចគេដែរទើបបានជាខឹងសម្បាបែបនេះបាយជាអញ្ចឹងហើយគ្រាន់តែមើលមុខមាត់រោគរៀងពាកសម្ដីក៏ដឹងថាគាត់ច្រណែននឹងបងឌីច្បាស់ណាលោកសិទ្ធិអាដូចជាខ្ញុំអញ្ចឹងឯងបានជាគេហៅថាប្រុសពិតណា
ប្រពិតប្រពិតមិនដូចជាលោកសេដ្ឋីទេចេញមកបណ្ដាលតែស្រីចាស់អើយអីឈប់និយាយទៅអញឈឺចាប់ខ្លាំងណាស់លោកសេដ្ឋីអាធ្វើដូចជាខ្ញុំអញ្ចឹងឯងទើបជីវិតមានន័យធ្វើដូចលោកសេដ្ឋីឯងអញ្ចឹងគ្មានន័យស្អីនោះទេបានហើយអ្នកទាំងពីរទៅណាក៏ទៅទៅមិនចាំបាច់ខំប្រឹងមកនិយាយឌឺដងនោះទេពួកខ្ញុំមិនចង់ស្ដាប់តោះបងទៅមកបន្តទៀតទៅខ្ញុំធុញណាបានបានអូនណែតពួកយើងទៅមើលព្រៃព្រឹក្សាទៅមើលផ្កាដ៏ស្រស់ស្អាតគុំនៅទីនេះអីមើលចុះអាណិតលោកសេដ្ឋីខ្លាំងណាគ្រាន់តែឲ្យกระดาษគេមកស្លឹកសោះបានមាសម្ដុំពិតជាថ្លៃមែនกระดาษមកស្លឹកនេះគាត់ទៅណាស់បើថាខ្ញុំមិនចេញលិខិតបញ្ជាក់ឲ្យវាទេវាគួរឲ្យស្ដាយខ្លាំងណាស់មនុស្សបើវាជ្រុលជាខូចទៅហើយទោះបីជាយើងមិនចេញលិខិតឲ្យវាក៏វានៅតែខូចបានដដែលនឹងបើអញ្ចឹងចេញឲ្យវាតែម្ដងទៅដើម្បីបានមាសបានអីយកមកផ្គត់ផ្គង់ក្នុងការរស់នៅហើយមាសនេះវាច្រើនខ្លាំងណាស់បើសិនជាណែខ្ញុំរកបានប្រមាណដុំទៀតខ្ញុំនឹងខ្លាយទៅជាអ្នកមានហើយគិតគិតទៅណាមិននឹកស្មានថារកប្រាក់វាងាយស្រួលបែបនេះសោះនេះបើសិនជាមានអ្នកណាមកឲ្យខ្ញុំចេញលិខិតបញ្ជាក់អញ្ចឹងចឹងទៀតណាដឹងតែមាសមួយដុំទើបខ្ញុំចេញលិខិតឲ្យលោកមេភូមិលោកមេភូមិអាយ៉ាកាពិតអង្គុយនៅទីនេះសោះជួយចេញលិខិតបញ្ជាក់ភាពនៅលីវឲ្យខ្ញុំមួយទៀតមកថាមិននឹងអីហើយចូលនេះឯងមានប្រពន្ធមួយទៀតហើយតើមែនទេត្រូវហើយលោកមេភូមិមនុស្សមានមុនស្នេហ៍អញ្ចឹងហើយឥឡូវបានមួយទៀតហើយប៉ុន្តែគេសុំមើលលិខិតបញ្ជាក់ភាពនៅលីវគេថាខ្លាចខ្ញុំនឹងមានប្រពន្ធតើតើមានអាលិខិតនឹងទើបគេព្រមរៀបការជាមួយណាលោកមេភូមិអញ្ចឹងជួយចេញមួយច្បាប់ទៀតមកខ្ញុំនឹងឲ្យមាសម្ដុំទៀតណាតើវិញ្ញឹកពេកហើយក្រែងតើមានបញ្ហាដល់អញណាទើបមានបញ្ហាអីទៅលោកមេភូមិមកទោះបីជាលោកមេភូមិមិនបញ្ជាក់ក៏ដោយក៏ខ្ញុំនៅតែមានប្រពន្ធចង់បានដដែលនឹងអញ្ចឹងជួយចេញមកបានមាសម្ដុំដែរតើបើមិនធ្វើឲ្យវាស្ដាយមាសម្ដុំនឹងវាច្រើនខ្លាំងណាស់វាស្មើនឹងប្រាក់ខែឯង2-3ឆ្នាំឯណោះអោណាហើយអញធ្វើឲ្យមកច្បាប់ទៀតទៅចុះមកឲ្យមាសមកអញធ្វើឲ្យអូអរគុណណាស់លោកមេភូមិណេះណេះមាសសូមចេញយកចុះអីក៏មកឈរពេងមកខ្ញុំបែបនេះខ្ញុំត្រូវការធ្វើដំណើរបន្តទៅមុខទៀតណាអឺណែក្មួយយ៉ាពូនេះដូចជាមិនដែលស្គាល់ក្មួយនោះទេតើក្មួយជាអ្នកភូមិនេះមែនទេត្រូវហើយខ្ញុំជាអ្នកស្រុកភូមិនេះតើអ្នកស្រុកភូមិនេះហេតុអីក៏ពូដូចជាមិនដែលឃើញកាលពីតូចខ្ញុំរៀននៅទីនេះតែពេលខ្ញុំវ័យជំទង់ក៏បដូរសាលាទៅរៀននៅភ្នំពេញអូអញ្ចឹងតើបានជាពូមិនដែលឃើញសោះហើយឥឡូវធ្វើអីដែរអូធ្វើការងារឲ្យក្រុមហ៊ុនគេបន្តិចបន្តួចប្រាក់ខែត្រឹមតែ200តែប៉ុណ្ណោះថាម៉េចនឹងក្មួយប្រាក់ខែ200ចាយម៉េចនឹងគ្រប់ចាយមិនគ្រប់ក៏មិនដឹងធ្វើយ៉ាងម៉េចដែរពូបើសមត្ថភាពយើងរកបានប៉ុណ្ណឹងនោះចុះបើសិនជាមានអ្នកទំនុកបំរុងមួយខែ2000តែក្មួយគិតយ៉ាងណាដែរមួយខែ2000អេប៉ុន្តែខ្ញុំមិនចង់ធ្វើជាប្រពន្ធចុងអ្នកណាឡើយអត់ទេប្រពន្ធចុងស្អីពូនេះនៅកំឡោះនោះទេឲ្យតែក្មួយព្រមស្រឡាញ់ពូណាគឺពូទំនុកបំរុងក្មួយមួយខែ2-3000ចាយមិនចេះខ្វះនោះទេ
មិនជឿមិនជឿចេះដាច់ខាតមកពួកឯងនឹងនៅលឺមែនទេអាយ៉ាឥឡូវចេះតែចុះចាំពូទៅយកលិខិតបញ្ជាក់ភាពនៅលីវឲ្យក្មួយមើលណាលិខិតនឹងបញ្ជាក់ពីភូមិឃុំគេបញ្ជាក់ថាពូពិតជានៅលីវមែនហើយពូរស់នៅទីនឹងគឺគេដឹងច្បាស់ណាបើមានលិខិតបញ្ជាក់ភាពនៅលីវតើខ្ញុំព្រមជឿបានបានបើអញ្ចឹងចាំពូទៅយកឲ្យណាអាយ៉ាបានមួយទៀតឲ្យអញស្អាតខ្លាំងណាអឺគាត់ទៅមាសវាចេះហៅមាសមកមែនណាឯងមានតែម្ដុំទេឥឡូវបានម្ដុំទៀតបាទតើបានពីដុំប៉ុណ្ណេះហើយចាំមើលមិនយូរទេប្រកាសជិះបានម្ដុំទៀតមកហើយលោកមីភូមិលោកមីភូមិជួយចេញលិខិតបញ្ជាក់ភាពនៅលាវឲ្យខ្ញុំមួយទៀតមកថាម៉េចមួយទៀតហើយបាទមួយទៀតហើយលោកមីភូមិអុយហើយចុះហេតុអីក៏លឿនខ្លាំងម្ល៉េះមនុស្សមានប្រាក់ណាលោកមីភូមិវាលឿនចឹងហើយលោកមីភូមិជួយចេញលិខិតឲ្យខ្ញុំមកចាំខ្ញុំឲ្យមាសម្ដុំទៀតអូយហើយចុះមាសឯងកាលណាអស់ហាហេតុអីក៏ច្រើនដល់ម្លឹងអេខ្ញុំគឺជាសេដ្ឋីតើលោកមីភូមិហើយជាសេដ្ឋីអញដឹងហើយប៉ុន្តែឲ្យប្រពន្ធដើមនោះរស់នៅវេទនាខ្លាំងណាស់អូអានឹងចេះដោយសារតែខ្ញុំនឹងមានប្រពន្ធច្រើនពេកណាលោកមីភូមិដូច្នេះហើយខ្ញុំត្រូវតែបែងចែកការរស់នៅរបស់ពួកគេឲ្យវាសនុកសុខសប្បាយចំណែកឯប្រពន្ធដើមខ្ញុំនឹងចាស់ទៅហើយមិនចាំបាច់ទៅធ្វើអីដូចក្មេងៗនោះទេក្មេងគេត្រូវការក្រែមម្សៅគេត្រូវការលេបបំពន់គេត្រូវការអ្វីផ្សេងៗច្រើនដូច្នេះហើយទើបខ្ញុំបែងចែកឲ្យពួកគេអស់ទៅហើយប្រពន្ធដើមខ្ញុំរស់នៅក្នុងភាពលំបាកបែបនឹងអញ្ចឹងទៅណាលោកមីភូមិអោឯងជាមើលចុះកម្មខ្លាំងណាស់ឯងតែមិនអីទេចាប់អញចេញឲ្យមួយទៀតណាឲ្យមាសអញឲ្យមកអូល្អណាស់ល្អណាស់បាត់បាត់លោកមីភូមិថ្ងៃនេះខ្ញុំបានប្រពន្ធម្នាក់ទៀតហើយឯងនឹងទេបើសិនជាឯងបានប្រពន្ធកាន់តែច្រើនណាស់អញនឹងខ្លាយទៅជាអ្នកមានកាន់តែឆាប់ប្រកបហើយប្រកបហើយសហការរីករាយសហការរីករាយបើអញ្ចឹងលោកមីភូមិយកមាសនេះចុះហើយឆាប់ទៅសេលិខិតបញ្ជាក់ភាពនៅលីវឲ្យខ្ញុំឲ្យលឿនមកខ្ញុំបញ្ញាប់អត់ប្រាក់អត់ប្រាក់រាល់ថ្ងៃនេះវេទនាដល់ថ្នាក់មកក្រាស់ដល់ខ្ចីប្រាក់គេហើយខ្ញុំមកខ្ញុំតើរស់នៅបានបន្តដល់ពេលណាទៀតទៅតែរឿងនេះណាអ្នកណាអ្នកណាក៏គេមិនជឿដែរថាខ្ញុំមកលំបាកលំបិនបែបនេះគេសង្ស័យថាបញ្ហាគឺមកពីប្តីខ្ញុំឬខ្ញុំត្រូវតាមដានប្តីខ្ញុំទៅចាំមើលអាតពេនឹងមកផ្ទះសិនមួយថ្ងៃមួយថ្ងៃដាប់បាត់ពីផ្ទះបាត់ឲ្យជ្រាបតែម្ដងមិនចេះខ្វាយខ្វល់នឹកឃើញបាយនឹកឃើញទឹកសោះរវល់ម្លឹងម្លឹងវាសំតែមានប្រាក់ច្រើនវាមិនគួរណាខ្វះខាតបែបនឹងសោះអេអាយ៉ាហើយចូលនេះហេតុអីក៏ឈរមកផ្ទះបែបនេះហើយចុះហូបបាយហើយនៅនៅទេចាំឯងនឹងណាហើយចុះនេះឯងទៅតែមកពីណាមកពីមើលកសិដ្ឋានចិញ្ចឹមជ្រូកមិនបាច់ចាំនោះទេខ្ញុំហូបបាយរួចហើយថាម៉េចហូបបាយរួចហើយហើយចុះឯងទៅហូបបាយជាមួយអ្នកណាទៀតហើយគឺហូបជាមួយកម្មករយើងនឹងណាកម្មករយើងច្រើនមួយថ្ងៃហូបជាមួយអ្នកនេះមួយថ្ងៃហូបជាមួយអ្នកនោះมันខ្វះនោះទេហេតុអីក៏ឯងធ្វើចរិតថោកទាបបែបនេះធ្វើជាថកែតែបាយជាសុំបាយកម្មករហូបហើយខ្ញុំខ្លាចតែកម្មករនិយាយដើមនោះទេមិនអីទេមិនអីទេអ្វីដែលអាចសន្សំសំចៃបានណាគួរតែសន្សំសំចៃទៅព្រោះថាប្រាក់វាពិបាករកខ្លាំងណាស់3ដុំ3ដុំ3ដុំហើយសង្ឃឹមថាដុំទី4វានឹងមកដល់ឆាប់ឆាប់ទៅចោក
គាត់តាឌីនេះវាសម្បូរមាសមែនជាសតិលក្ខមុខហើយធ្វើធម្មតាធម្មតាបើអ្នកមិនស្គាល់វិញណាប្រកបជាមិនដឹងថាវាគឺជាអ្នកមាននោះទេប៉ុន្តែវាធ្វើគ្រប់យ៉ាងគឺដើម្បីយកប្រាក់ទៅឲ្យប្រពន្ធវាតែប៉ុណ្ណោះគឺប្រពន្ធវាមានច្រើនខ្លាំងណាប៉ាកូនមកដល់ហើយអូកូនស្រីហើយចូលនេះកូនមកលេងពុកមែនទេចាមកលេងពុកនឹងហើយហើយថែមទាំងនាំដំណឹងល្អមកទៀតផងដំណឹងល្អតើជារឿងអីទៅកូនគឺកូនពេលនេះមានសង្សារហើយថាម៉េចមានសង្សារហើយមែនទេអីយ៉ាហើយចុះគេល្អដែរអត់គេគឺល្អប្រកាសជាល្អហើយទៅបានកូនហ៊ានទទួលតាក់តងគេនោះមើលទៅដូចជាធូរធារក្រាន់បាដែរទោះត្រង់តែថាគាត់ដូចជារៀងជ្រេបន្តិចហើយអាយុគាត់នោះអូរឿងចំណាស់ហេប្រយ័ត្នប្តីគេណាកូនអត់តែប៉ុកកូនស្រីរបស់ប៉ុកគឺឆ្លាតខ្លាំងណាស់គឺកូនឲ្យគេធ្វើលិខិតបញ្ជាក់ភាពនៅលីវឲ្យកូនមើលសិនតើកូននេះយល់ព្រមតាក់តងគេអេកូនណាប្រយ័ត្នលិខិតខ្លែងខ្លាយណាមិនដឹងជាស្អីតែប៉ុកអាគេបញ្ជាក់បានហើយបែរជាចោលប្រកាន់គេថាជាលិខិតខ្លែងខ្លាយអាលិខិតបែបហ្នឹងណាអ្នកណាគេចេះតែធ្វើលិខិតខ្លែងខ្លាយបានងាយទៅប៉ុកຕົកចិត្តទៅគឺប្រកាសជាត្រឹមត្រូវល្អខ្លាំងណាស់មិនមែនជាប្តីគេនោះទេអូមែនហើយហេតុអីក៏ពុកមានមាសច្រើនម្ល៉េះគឺដោយសារតែពុកចេញលិខិតខ្លែងខ្លាយឲ្យគេអ៎ច្រឡំគឺដោយសារតែពុកជួយធ្វើលិខិតឲ្យគេនឹងណាហេតុអីបានជាគេដៃទូលាយខ្លាំងម្ល៉េះហ៊ានឲ្យមាសរហូតទាំងដុំបែបនេះឬមួយក៏ពុកជួយគេធ្វើរឿងខុសច្បាប់ទៅអូអត់ទេអត់ទេកូនស្រីអាកុំយល់ច្រឡំអីគឺគេលក់ដីចំណេញបានប្រាក់ច្រើនហើយពុកជួយសញ្ញេឲ្យគេទៅគេក៏ហុចមាសឲ្យប៉ុណ្ណឹងទៅណាពុកឯងកុំស៊ីសំណុកឲ្យសោះប្រយ័ត្នតែនាំរឿងក្តីក្តាំងដាក់ខ្លួនទៅខ្ញុំគ្រាន់តែប្រាប់ពុកដឹងហើយកូនស្រីពុកមិនចេះស៊ីសំណុកនោះទេពុកគឺជាមន្ត្រីល្អខ្លាំងណាស់ណែកូនណាកូនឯងណែនាំសងសាកូនឲ្យពុកបានស្គាល់ផងតើបានទេព្រោះតែពុកពុតចង់មើលមុខគេខ្លាំងណាស់ប្រកាសជាបានថ្ងៃនេះកូនបានណាត់គាត់ណែបងមួយចាំពុកទៅមើលមុខគាត់ចុះអឺល្អណាស់កូនពុកនេះប្រកែកមើលកសែតភ្នែកមនុស្សខ្លាំងណាស់ឲ្យតែមើលតែមួយផ្លិតគឺដឹងថាមនុស្សនោះអាក្រក់ឬល្អហើយវាយ៉ាងម៉េចឯងនឹងហាលេបបាយក៏ត្រង់តឹងកខ្លាំងម្ល៉េះមកហូបខ្ញុំវាមិនឆ្ងាញ់ទេមែនទេខ្ញុំប្រាប់រួចហើយថាខ្ញុំហូបបាយរួចហើយហើយឯងនៅបង្ខំខ្ញុំឲ្យហូបទៀតគឺខ្ញុំចង់ឲ្យឯងបានហូបបាយនៅផ្ទះបានឆ្អែតយូរតែមែនទេតែម្ដងទៅដើម្បីកុំឲ្យឯងនេះមកក្រាស់ទៅសុំបាយកម្មកហូបប្រយ័ត្នតែគេនិយាយដើមពេញកាសស្ថានទៅអើយបានហើយឥឡូវខ្ញុំឆ្អែតទៅហើយឯងញ៉ាខ្ញុំរត់ទៅមើលកសិដ្ឋានមកផ្លែតសិនណាស្អីគេទៅតែមកដល់ហូបបាយមិនទាន់អស់មួយចានផងចង់ចេញទៅទៀតហើយមែនទេការងារឯងដូចជារវល់រវល់ពេកហើយរវល់តាំងពីព្រលឹមដល់ព្រលប់តែម្ដងប៉ុន្តែរកប្រាក់មករៀលដាក់កប៉ៅគ្មានផងមុខរបររស់ស៊ីណាឯងបើសិនជាយើងហ៊ានទៅធូររលុងបន្តិចគេតាមទាន់ហើយឯងនេះកាន់តែធ្វើខ្លួនផ្លែតមែនទេហើយតើហូបបាយស្រួលបួលទៅហូបបាយមិនត្រង់មាត់សោះធ្វើដូចជាចំនួនរយលានណាស់អញ្ចឹងប្រាក់គ្មានសល់អីសោះហើយខ្ញុំពិតជាធុញខ្លាំងណាស់ប៉ុកគឺទីនេះហើយបន្តិចទៀតគាត់នឹងមកដល់ហើយប៉ុកច្បាស់ជាឃើញអនាគតកូនប្រសាជាក់ជាមិនខានអឺប៉ុកចាំនៅទីនេះសង្ឃឹមថាគេគឺជាមនុស្សល្អទៅចុះណាកូនស្រីកូនធានាពុកគ្រាន់តែឃើញច្បាស់ជាពេញចិត្តពេញថ្លើមចាស់ជាមិនខានព្រោះថាគាត់មានអាយុច្រើនចាស់ចិត្តចាស់គំនិតនោះអីច្រើនក៏ច្រើនទៅចុះមិនអីទេឲ្យតែគេពូកែរកប្រាក់ណាកូន
ពុកអារឿងហ្នឹងពុកមិនចាំបាច់ភ័យទេគាត់គឺជាអ្នករកស៊ីឆ្នើមមើលទៅគាត់នេះណាមានប្រាក់សល់មិនតិចឡើយអាចថាជាសេដ្ឋីលក្ខមុខក៏ថាបានដែរបើសិនជាអញ្ចឹងមែនណាគឺកាន់តែល្អហើយឯងមិនរស់នៅសុខស្រួលហើយទេអីចាប្រកាសជាអញ្ចឹងហើយពុកបើគាត់ប្រកែករកប្រាក់កូនច្បាស់ជារស់នៅលើកំណោមីកំណោប្រាក់អូនសំឡាញ់បងមកដល់ហើយអេលោកមីភូមិហេតុអីក៏លោកមីភូមិនៅទីនេះអាឌីហើយជួយនេះឯងមកធ្វើស្អីយីនេះពុកស្គាល់គាត់មែនទេខ្ញុំមករកសងសាខ្ញុំនឹងហើយហើយយ៉ាងម៉េចលោកមីភូមិឯងជាអ្នកទី3មែនទេអូសងសាកូនកូនស្រីអាឌីនេះជាសងសាកូនមែនទេចាមិនខុសទេបងឌីនេះហើយជាសងសារបស់ខ្ញុំហើយក៏ជាអនាគតកូនប្រសាររបស់ពុកដែរបានស្គាល់គ្នាហើយបែបនេះក៏ល្អដែរមិនចាំបាច់ណែនាំរៀបរាប់ច្រើនថាមិននឹងនេះគឺជាពុករបស់អូនមែនទេចាជាពុករបស់អូននឹងហើយអូយអាក្ដីហេតុអីក៏ឯងញ៉ៃកូនស្រីអញហាអឺណែខ្ញុំមិនដឹងទេណាលោកពុកក្មេកឲ្យខ្ញុំសុំទោសផងណែឈប់ហៅអញថាពុកក្មេកណាអញមិនមែនជាឪក្មេករបស់ឯងនោះទេពុកនេះមានរឿងអីហ្នឹងខ្ញុំមិនយល់តែជួយបញ្យល់ប្រាប់ខ្ញុំផងកូនស្រីអាក្ដីនេះវាមានប្រពន្ធច្រើនណាស់មិនក្រោម10នាក់នោះទេប្រពន្ធដើមវារស់នៅយ៉ាងវេទនានៅក្នុងភូមិនេះឯងឈ្មោះនាងរុយហើយវាតែងតែមករកពុកឲ្យជួយចេញលិខិតបញ្ជាក់ពីភាពនៅលីវឲ្យវាយកលិខិតហ្នឹងទៅរៀបការជាមួយប្រពន្ធ4 10នាក់ទៀតឯណោះហើយខ្លួនឯងចាញ់បោកវាហើយថាម៉េចមានប្រពន្ធច្រើនរហូតទៅដល់4 10នាក់មែនទេអឺណែបែកការទៅហើយដឹងនិយាយថាម៉េចទៀតទេមានតែអញ្ចឹងទៅចុះអុយគ្រប់យ៉ាងមកពីយើងសាំងអក្រក់មកពីយើងស្ដាយមាសទើបរឿងរ៉ាវវាធ្លាក់ទៅលើកូនស្រីយើងកូនស្រីអាឲ្យពុកសុំទោសផងបើសិនជាពុកមិនចេញលិខិតបញ្ជាក់ភាពនៅលីវឲ្យវាទេណាក៏កូនមិនចាញ់បោកវាដែរអូការប៉ិតអ្នកទាំងពីរសុទ្ធតែជាមនុស្សអក្រក់ដូចគ្នាហេតុអីក៏ពុកស៊ីសំណុកសោកប៉ាន់បែបនេះអញ្ចឹងឲ្យគេនេះមានឱកាសដាក់បោកស្រីស្រីពុកក៏ដឹងហើយថាខ្លួនឯងមានកូនស្រីនេះគឺជាកម្មប៉ិតប៉ិតអូការប៉ិនអញ្ចឹងសោះទៅបានជារោគស៊ីធំដុំណាស់ដែរប៉ុន្តែគ្មានប្រាក់ចូលផ្ទះដោយសារតែរវល់ចិញ្ចឹមស្រីអឺណែឯងលបស្ដាប់យូរហើយមែនទេអើបើមិនតាមដានក៏មិនដឹងការប៉ិតដែរអ្នកស្រុកអ្នកភូមិគេតែងតែនាំគ្នាប្រាប់ខ្ញុំឲ្យខ្ញុំតាមដានប្ដីការប៉ិតគឺមកពីប្ដីយកប្រាក់ទៅចិញ្ចឹមស្រីនិងសោកប៉ាន់យកមាសទាំងដុំឲ្យទៅលោកមេភូមិសោះខ្ញុំប៉ិតជាអស់សង្ឃឹមលើឯងខ្លាំងណាស់អូនឹងរយអើយឲ្យយើងសុំទោសផងណានេះមកពីភាពលោភលន់របស់យើងឥឡូវនេះយើងក៏ទទួលកម្មពៀដែរទីបំផុតរឿងគ្រប់យ៉ាងធ្លាក់មកលើកូនស្រីយើងឲ្យខ្ញុំសុំទោសផងអ្នកមីងព្រោះថាខ្ញុំពិតជាមិនដឹងពិតមែនថាគាត់គឺជាប្តីរបស់មីងបើសិនជាដឹងថាគាត់មានប្រពន្ធហើយខ្ញុំក៏មិនតាក់តងគាត់ដែរឯងមិនខុសទេកុំភ័យអីអ្នកដែលខុសគឺអកចាស់នេះហើយនឹងលោកមេភូមិសហការគ្នាធ្វើអំពើអាក្រក់ឯងអើយឲ្យខ្ញុំសុំទោសផងខ្ញុំរៀងហើយចំណែកឲ្យខ្ញុំនេះក៏រៀងដែរណានាងរុយខ្ញុំឈប់ធ្វើអញ្ចឹងទៀតហើយចាប់ពីថ្ងៃនេះតទៅឯងមិនចាំបាច់កាន់កាប់អាជីវកម្មទាំងអស់នឹងទេនៅផ្ទះដាំបាយធ្វើម្ហូបទុកឲ្យខ្ញុំជាអ្នកកាន់ការទាំងអស់អឺឯងធ្វើយ៉ាងម៉េចក៏ធ្វើទៅចុះខ្ញុំលែងហ៊ានប្រកែកហើយ